្រះមហាចេតិយ៍អើងអើងអើយពុទ្ធង្គង្គីបងកុំមកអើយរាវន្តីអើងអើយជ្រះថ្លាពេជ្រៃអើងអើងឋានទីព្រះអង្គអើងអើងអើយត្រាស់ដឹងញាណញីបរិស័ទណាអើយរាប្រុងស្រីអើងអើបៃតេងអិតស្បាយអើងអើងខ្ញុំព្រះកាំងរណាអើងអើងអើយបានមកដល់ហើយអោម្ចាស់អើយរាថ្លៃអើយអើងអើងខំប្រឹងសំភីអើងអើងរៀបចំចាត់ចែងអើងអើងអើយថ្វាយព្រះមុនីនេះបូជាអើយរាឋានទីអើងដោយក្តីសប្បាយអើងអើងគ្រាន់តែបានឃើញអើងអើងអើយអំពីចំណាយដួងចិត្តណាដោយក្តីរំពឹងអើងអើងមិននឹកស្មានថាអើងអើងអើយមានភ័ព្វដល់ម្លឹងឋានត្រង់អើយរា
ដឹងចិត្តផែនដីអើងអើងបរិស័ទច្រើនណាស់អើងអើងអើយណាអមម្ចាស់ថ្លៃអត់ណាមានណាអើយរាហង្រតិអើងអើងរួញរៀលហើយណាអើងអើងសោធវន្តីអើងអើងអើយថ្វាយព្រះសាងស្ដាដោយចិត្តណាអើយរាជ្រះថ្លាអើងអើងទាំងអស់គ្រប់គ្នាអើងអើងមហាចែដីអើងអើងអើយនៃពុទ្ធកាំងយាឋានទីអើយរារំមនីអើងអើងដែលខ្ញុំសាច់ចាអើងអើងសូមជួបព្រះពុទ្ធអើងអើងក្នុងអនាគតនេះសម្មាដូចអើយរាប្រាថ្នាអើងអើងក្នុងគ្រានិងងងអើងអើង